ហើយខ្ញុំចង់ឲ្យអ្នកគ្នាមើលកន្លែងនេះមួយហើយសំខាន់ណាស់ដោយទាំងណាគេមកទៀតណាអាយ៉ាកូនស្ដេចសៀមនេះ CQ ដែលគេលេងណាណានេះហើយសំខាន់មានកូនសៀមមួយទៀតហើយខ្ញុំឆ្ងល់រឿងមួយឲ្យតែពេលលេងប៉ះណាណាហ្នឹងមានកូនសៀមហើយសង្ស័យតែណាណាចូលដៃមួយកូនសៀមហ្នឹងឯងហើយថ្ងៃហ្នឹងខុសពីរដងខ្ញុំមកលេងវគ្គផ្លូវមួយនេះវគ្គប្រនេះមករយៈហ្នឹងខ្ញុំឃើញគេល្បីជាមួយវគ្គផ្លូវមួយហ្នឹងខ្លាំងមែនទែនគេថានៅពេលដែលចូលលេងគឺ player គេលេងគេទុកចោលគេ surrender អញ្ចឹងព្រោះថាគេចង់ចប់ game លឿនហើយមូលហេតុដែលគេចូលលេងវគ្គផ្លូវមួយវគ្គប្រគេចូលលេងដើម្បីឲ្យពេញថា M7 លឿនអញ្ចឹងអញ្ចឹងហើយបានភាគច្រើនគេចូលលេងវគ្គប្រវគ្គផ្លូវមួយគេទុកចោលក៏គេ surrender ចាប់ឆាប់បានលេង game ថ្មីហ្នឹងក៏តែខ្ញុំគ្មានទេចូលលេងធម្មតានេះគេវាយគ្នាពេញហ្នឹងនេះហើយ gameplay ខ្ញុំថាចង់វាយកូនសៀមក៏ប៉ុន្តែអាកូនសៀមលេងយូរនោះអាប៉ែនតាន់ដូចកវៃវាយបញ្ចូលតាន់ម៉ែអឺតាន់ហើយហើយខ្ញុំឃើញគេល្បីថាចូលលេងវគ្គប្រឆាប់ចោលហើយក៏ប៉ុន្តែខ្ញុំចូលលេងមានណាមានឆាប់ចប់ណាយូរជុំយាយូរចុងវគ្គរងវគ្គ classic ទៀត10នាទី20នាទីតន់ចប់ game ណាវាយនេះសាហាវពេញហ្នឹងនេះខ្ញុំចង់វាយស៊ីខ្ជូតណាណាដែរនេះតែវាយកើតទេគ្រាន់តែអាតក្បាលហ្នឹងចកឆ្មាណាណាងក់បាត់ទៅវាយជុំយាវគ្គផ្លូវមួយគឺឆ្អៀតខ្លាំងមែនតើវគ្គហ្នឹងតូចហើយវគ្គផ្លូវមួយហ្នឹងគឺជាវគ្គដែលវាយគ្នាសាហាវជាងគេនៅក្នុង game បើចឹងព្រោះថាផ្លូវមានតែមួយអញ្ចឹងដើរតាណាក៏ប៉ះគ្នាដែរមិនដូចវគ្គ rank classic គឺវគ្គធំមែនតើវគ្គផ្លូវមួយដើរតាណាក៏ប៉ះគ្នាដែរហើយ game នេះខ្ញុំបាន highlight ទៀតចឹងគេថាវាយគេខ្លាំងមែនតើ highlight វាយបានម្នាក់ម្នាក់ទេអញ្ចឹងចាំតមាន skin ទី3អញ្ចូលវាយគេបាន highlight ហ្នឹង skin starlight ខែថ្មីទៅបានលេងនេះប្រិយមកយើងបានទិញ skin starlight ខែថ្មីហ្នឹងហើយនៅខ្ញុំតាំងពីទិញ skin starlight highlight ខែថ្មីមកមិនតែបានលេងទៅលេងម្ដងគត់នេះហើយលេងវគ្គផ្លូវមួយទៀតហើយហ្នឹងហើយ game ហ្នឹងគឺថាវាយគ្នាយូរខ្លាំងមែនតើ10នាទីជាងអត់ដឹងចាញ់ឈ្នះណាវគ្គផ្លូវមួយហ្នឹងគឺថាវាយនេះសាហាវមែនតើខ្ញុំនៅគ្រាន់តែឲ្យក្បាលមកងក់ឲ្យក្បាលមកងក់វាយជុំជាឆ្អៀតពេលផ្លូវហ្នឹងហើយខ្ញុំស្ដាយប្រិយមកយើងប៉ះស៊ីខ្ជូតណាណាបានវាយសប៉ះវគ្គផ្លូវមួយណាបើប៉ះវគ្គ classic ខ្ញុំវាយណាណាជុំយ៉ាហ្មងហើយហ្នឹងហើយចុងក្រោយយើងក៏ឈ្នះទៅហ្នឹងទៅហើយចុងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye.